بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله ثاني يوم جو دال جمبوك ثمي مويب سينتيت نو كي جمبوك باب الوصية بن نساء بندام أو تفول أو جمبوك ستري بيت យ៉ាងចឹងថ្ងៃនេះយើងចូលដល់ចំពុកនេះហើយយើងចូលដល់ hadith ទី 273 عن ابي هريره رضي الله عنه قال قال رسول الله صلى الله عليه وسلم استوصوا بالنساء خيرا فان المراه خلقت من ضلع فان اعوج ما في الضلع اعلاه فان ذهبت تقيمه كسرته وان تركته لم يزل اعوج فاستوصوا بالنساء رواه البخاري ومسلم. នៅក្នុងហាឌីសនេះនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំបង្កប់ប្រើយើងឲ្យធ្វើល្អដាក់ស្ត្រីភេទអញ្ចឹងនប៊ីសល្លឡោះប្រាប់យើងឲ្យធ្វើអ្វីខ្លះនៅក្នុងហាឌីសនេះអ៊ីនសាអល់ឡោះយើងនឹងដឹងនៅក្នុងហាឌីសនឹងអំពីអប៊ីហ៊ូរ៉ៃរ៉ាហ៍រ៉ាឌីយ៉ាឡោះអានបានពោលថាកលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាំមានប្រសាសន៍ថាអ៊ីស្តោស៊ូប៊ីននីសាយ៉ាខៃរ៉ចូលពួកអ្នកធ្វើល្អដាក់ស្ត្រីភេទចោះមានន័យថាប្រាប់យើងឲ្យធ្វើល្អដាក់ប្រពន្ធរបស់យើងណាប្រាប់ប្តីឲ្យធ្វើល្អដាក់ភរិយារបស់ខ្លួនអញ្ចឹងការធ្វើល្អនេះរួមទាំងកាយវិការពាក្យសម្ដីចំណាយចាយទៅលើភរិយាឬក៏អ្វីផ្សេងៗដែលនាំឲ្យមានការស្រឡាញ់គ្នាមានសេចក្តីមង្គលនៅក្នុងរង្វង់គ្រួសារធ្វើល្អដាក់ប្រពន្ធហ្នឹងគឺនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំមកក៏ប្រើហើយនប៊ីមូហាម៉ាត់ហ្នឹងគឺជាអ្នកធ្វើល្អដាក់អភិរិយរបស់គាត់ជាងពួកយើងទៅទៀតហ្វៃណលមរអតខូលីកតមិនដិលអ៊ីនជាការពិតណាស្ត្រីភេទនោះគឺត្រូវគេបង្កើតឡើងបង្កើតចេញពីឆ្អឹងជំនីអញ្ចឹងយើងដឹងហើយថារឿងរបស់នប៊ីអាដាមអាឡៃហ៊ីសឡាំពេលដែលអល់ឡោះតាបង្កើតគាត់មកហើយក្រោយមកទៀតក៏អល់ឡោះតាឡាបង្កើតមីហាវ៉ាដែលជាភរិយារបស់គាត់ចេញពីឆ្អឹងជំនីរបស់គាត់អញ្ចឹងអាហ្នឹងហៅថាអាសាលស្ត្រីភេទគឺអល់ឡោះតាឡាបង្កើតចេញពីឆ្អឹងជំនីរបស់នប៊ីអាដាមអាឡៃហ៊ីសឡាមនោះហើយហ្វៃណអអបជាម៉ាហ្វីឌីលអ៊ីអាឡាជាការពិតណាឆ្អឹងដែលវាចបំផុតនោះគឺនៅខាងលើនេះនៅវាសំមិនប្រាប់ណាពួកឆ្អឹងជំនីមនុស្សដែលនៅខាងលើគឺមានវាចយ៉ាងបងនប៊ី5អញ្ចឹង fen zahab ta tuqimuhu kasarta ប្រសិនបើអ្នកទៅដើម្បីតម្រង់មួយឲ្យវាត្រង់វាពិតជានឹងបាក់យ៉ាវាធ្វើឲ្យបាក់ណាបើយើងតម្រង់ណាឲ្យវាត្រង់ឡើងវិញឆ្អឹងជំនីនឹងវាទៅច្បាស់ហើយ wa in taraktahu lam yazal a'waj ហើយប្រសិនបើអ្នកទុកវានៅតែអញ្ចឹងវានៅតែវាដដែលនឹងឯងអញ្ចឹងឆ្អឹងជំនីនេះប្រសិនណាបើទៅតម្រង់វាឲ្យវាត្រង់កុំឲ្យវាវៀចណាវានឹងបាក់ហើយហើយបើទុកវាទៅអញ្ចឹងវានៅតែវៀចចឹងរហូតហ្នឹងឯងអញ្ចឹងអ៊ូលាមារ៉ហ៊ីមហុលឡោះស៊ុបហានាហ៊ូវ៉ាតាឡាគាត់បាននិយាយថានេះជាមតិរបស់គាត់ណាគាត់ថាវៀចហ្នឹងចំពោះស្ត្រីភេទគឺនៅខាងលើខាងក្បាលហើយក្បាលហ្នឹងមានរួមទាំងអណ្ដាតរបស់គាត់ផងដែរអញ្ចឹងស្ត្រីភេទនេះគឺអណ្ដាតរបស់គាត់មានភាពខុសឆ្គងច្រើនឌូសើច្រើនយើងនិយាយចឹងទៅចុះយាគាត់និយាយប្រការក្រក់គាត់ចង់និយាយថានិយាយដាក់ស្វាមីគាត់ដាក់កូនរបស់គាត់ដាក់បងប្អូនឬក៏អ្នកជិតខាងឬក៏អ្នកនេះឬក៏អ្នកនោះគឺចេញពីអណ្ដាតរបស់គាត់ច្រើនមែនទែនជាប្រការក្រក់យាអាចថានិយាយដើមឬក៏ឈ្នានេះចោចអីផ្សេងផ្សេងទាំងអស់គឺចេញពីអណ្ដាតទាំងអស់ហើយស្ត្រីភេទអញ្ចឹងគឺច្រើនមែនទែនហើយប្រសិនបើយើងទៅតម្រង់គាត់ប្រាប់គាត់ណែនាំគាត់ឲ្យគាត់ឈប់ឲ្យគាត់ទៅតាមច្បាប់អ៊ីស្លាម 100% ណាអាចនាំទៅរកតឡាក់បែកបាក់កន្លែងហ្នឹងគឺទៅរកតឡាក់ហ្នឹងហើយអត្ថន័យរបស់វាណាយ៉ាងអញ្ចឹងបាននៅវិសាមប្រាប់នៅក្នុងចុងហាឌីសនេះប្រាប់ថាម៉េច Festus su binisa ចូលពួកអ្នកធ្វើល្អដាក់ស្ត្រីភេទចុះពួកដបងនៅក្នុងហាឌីសនេះនប៊ីប្រាប់ដបងថាឲ្យធ្វើល្អដាក់ស្ត្រីភេទធ្វើល្អដាក់ប្រពន្ធណាធ្វើល្អកុំឲ្យធ្វើបាបកុំឲ្យសាឡាំបំពេញទៅលើប្រពន្ធរបស់ខ្លួនហើយដល់ពេលចុងហាឌីសក៏នប៊ីសឡាមបានប្រាប់ដែរថា Festus su binisa ចូលពួកអ្នកធ្វើល្អដាក់ស្ត្រីភេទចុះ
យ៉ាងចឹងស្ត្រីភេទគឺគាត់មានប្រកាសអក្រក់ច្រើនចេញអំពីអំណាចរបស់គាត់ដូចលិននិយាយមែនចឹងយ៉ាងចឹងយើងប្រសិនបើយើងទៅតម្រង់គាត់ទៅណែនាំគាត់ធ្វើយ៉ាងម៉េចឲ្យគាត់ត្រង់ទៅតាមច្បាប់អ៊ីស្លាម 100% អាចនឹងនាំទៅរកតឡាក់យ៉ាងចឹងតើវិអាចរបស់មនុស្សស្រីគឺបែបនេះឯងចឹងបាននបីសល្លោះសម្រាប់ប្រាប់យើងណែនាំយើងឲ្យធ្វើល្អដាក់ភារកិច្ចរបស់យើងគ្រប់បែបយ៉ាងទាំងអស់ពីព្រោះនបីសល្លោះគឺជាគំរូរបស់យើងគាត់ក៏ជាអ្នកដែលធ្វើល្អដាក់ភារកិច្ចរបស់គាត់ជាងពួកយើងនេះទៅទៀត هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته